បាទប្រិយមិត្តជាទីមេត្រីនៅរាត្រីនេះការប្រកួតយូរ៉ូ2020មាន2គូទៀតហើយដោយខាងនោះគឺជាការប្រកួតបារាំងក្រុមនៅក្នុងពូលមរណៈពូល F បាទដោយម៉ោង11យប់នេះប៉តិហ្គាល់នឹងប្រកួតនៅទឹកដីហុងគ្រីហើយម៉ោង2រំលងអាធ្រាត្របារាំងនឹងប្រកួតនៅទឹកដីអាល្លឺម៉ង់ប៉តិហ្គាល់ជាក្រុមកាពីជាឯកយូរ៉ូពូលគឺពួកគេបានលើកពានយូរ៉ូលើកចុងក្រោយដែលរៀបចំនៅប្រទេសបារាំងកាលពីឆ្នាំ2016 អៃបារាំងដែលជាជើងឯករងយូរ៉ូ2016នោះពួកគេគឺជាជើងឯកពិភពលោកបាទគឺជាម្ចាស់ពាន FIFA World Cup 2018ជាគូពីរដែលប្រិមឹកកំពុងតែតន្ទឹងរងចាំខ្លាំងមែនទែនបាទជាជាក់ថាអញ្ចឹងអញ្ចឹងមុននឹងការប្រកួតចុងមកដល់ MS Sports បាទសូមបង្ហាញជូនអំពីដំណែងក៏ដូចជាព័ត៌មានសំខាន់សំខាន់ពាក់ព័ន្ធនឹងគូទាំងពីរបាទចំពោះការប្រកួតរវាង Hungary និង Portugal បាទ គឺធ្វើនៅទឹកដីរបស់ Hungary តែម្ដងបាទការប្រកួតគឺធ្វើនៅម៉ោង11យប់នៅកម្ពុជាបាទការប្រកួតនៅទីក្រុង Budapest ប្រទេស Hungary បាទក្បាលប្រលប់នៅ Hungary ប៉ុន្តែចិត្តកណ្ដាលអាត្រិតនៅកម្ពុជាប៉ុន្តែថាប៉តីកាល់ត្រូវបានចាប់ចោមពូលតាមតឹងមែនតែនហើយពូល Elf នេះអានិយាយបានថាជាពូលមរណៈបាទតាមតឹងជាងគេក្នុងចំណោមពូលនៅក្នុងព្រឹត្តិការណ៍យូរ៉ូ2020ដែលមាន24ក្រុមប្រកួតប្រជែងគ្នា មុនពេលប៉ាស់បារាំងប៉ាស់អាលម៉ង់ប៉តីហ្គាល់យុបនេះត្រូវប៉ះហុងគ្រីហើយហុងគ្រីនឹងក៏ក្រុមមួយដែលកំពុងតឡើងជើងឡើងវិញដែរអញ្ចឹងប្រគួតនៅទឹកដីរបស់ហុងគ្រីទៀតពិតជាការងារលំបាកមួយសម្រាប់ប៉តីហ្គាល់ក្នុងការធ្វើនៅក្នុងរដ្ដីនេះបើយើងគិតទៅរយៈពេល5ឆ្នាំហើយតាំងពីប៉តីហ្គាល់បានលើកពីយូរ៉ូកាលពី2016ក៏ប៉ុន្តែកីឡាកររបស់ប៉តីហ្គាល់នៅតែល្អល្អនៅតែកំពុងពេញសមត្ថភាពនៅឡើយដែរហើយនៅក្នុងគណៈ បច្ចុប្បន្ននេះប៉ាគ្រីស្ទីណូរូណាល់ដូកំពុងត្រៀមដើម្បីបង្កើតក៏ដូចជាបំផែកអធិតកកម្មជាច្រើនទៀតបាទជាពិសេសគឺការបំផែកអធិតកកម្មរបស់ខ្សែប្រយុទ្ធឆ្នាំអ៊ីរ៉ង់កាលពីទសវត្ស1990បាទគឺអាលីឌីក្នុងការក្លាយជាកីឡាករដែលរកបានគ្រាប់បាល់ច្រើនជាងគេបំផុតសម្រាប់ក្រុមបាល់ទាត់ជមរជាតបាទដោយលោកអាលីឌីនឹងកាន់អធិតកកម្មពិភពលោកបាទរកបាន109គ្រាប់សម្រាប់ក្រុមជម្រើសជាតិអ៊ីរ៉ង់ បាទយើងមើលទៅសមាសភីកីឡាក៏ក្រុមទាំងសងខាងឃើញថាខាងប៉ូទុយហ្គាល់ហ្នឹងសិតតែស៊ុបស្តារតារាល្បីល្បីច្រើនណាស់បាទឯខាងហុងគ្រីវិញពុំស្ូវមានកីឡាក៏ល្បីល្បីទេក៏ប៉ុន្តែលេងនៅទឹកដីរបស់ពួកគេហើយហុងគ្រីនេះ MSport ជាជាថាពួកគេនឹងលេងព្យាយាមការពីរច្រើនហើយនឹងប្រយ័តប្រយែងខ្លាំងមែនតើបាទដោយកាលពីយុមិញប្រិមឹកឃើញហើយអេស្ប៉ាញធ្វើឲ្យសួយអែរត់បានទេ បណ្ណថាស َيْ អែតក្រៅម៉ែស្ប៉ានអែស្ប៉ានខាងជៀងស َيْ អែតក៏បណ្ដាស َيْ អែតនឹងមិនជីអនប្រមាណទេហើយស្រាប់តែពួកគេមិនជីអនប្រមាណហ្នឹងពួកគេលែងការពៀបិទខ្លាំងមែនតើអញ្ចឹងតើអាចនិយាយបានថាចតឡានក្រុងផងបាទពួកគេពំសើហ៊ានប្រជុំមកស្មើភាពគ្នាជាមួយនឹងអែស្ប៉ានប្រមាណទេហើយនៅទីបំផុតគឺថាបានមួយបន្ទុកពីការប្រកួតតົນនឹងអែស្ប៉ានដើម្បីជិតົນសម្រាប់ប្រជែងក៏អីទៅជុំបន្ទាប់សម្រាប់ក្រមជាមួយជាតិស َيْ អែតបាទពួកការប្រកួតក្រៅក្រៅប៉ះក្រម លាមមលាមមជៀងស្រាលជៀងអេស្ប៉ាញអញ្ចឹងអ្វីៗអាស្រ័យថាតើអាវុធរបស់ប៉ូទិកាល់នឹងមុតប៉ុណ្ណាជ្រើស11អ្នកដំបូងសម្រាប់ក្រុមទាំងពីរយប់នេះតែមើលទៅមានដូចជាមកខាងហុងគ្រីយើងនិយាយពីមកចាប់ផ្ទះមុនបាទ Gulácsi, Viola, Aban, Attila Szalai, Lovrang Six, Klevenheiser, Nagy, Szafer, Hollander, Roland Szalai និង Adam Szalai បានជាសមាជ oh well. ិកដែល <Kalong> អ <XBT> ាចថ <cheap> ាត់ក្នុង11អ្នកដំបងរបស់ក្រុមទីហង្រីដល់ខាងប៉ូទិកាល់វិញបាទល្បីឈ្មោះច្រើនណាស់ព្រមិធផាយជាស្គាល់សឹងតទាំងអស់តែម្ដងដូចជារុយប៉ត្រីស៊ីអូបាអ្នកចំទីរបស់ Wolverhampton Wanderers បាទណែលសិនសេមេដូសាច់កាពីអតីតសមាជិកបាសេឡូណាលេងនៅ Wolverhampton Wanderers ដែររូបែនឌីយ៉ាសបាទម្ចាស់ពានកីឡាករល្អជាងគេរបស់ প্রিম មលីករដូវកាល2020-21សមាជិក Manchester City ដែលលើកជើងឯក প্রিম មលីកហើយនឹង ឡើងផ្ដាច់ព្រាត់ Champions League បាទពីពីដៃគូកាពីកដាលជាមួយនឹង Dias ហើយ Rafael Guerreiro បាទកាពីស្រាប់ឆ្វេង Ruben Neves William សន្តិជាតិខ្សែបម្រើកណ្ដាលល្អនៅតំបន់ប្រយុទ្ធខ្សែបម្រើប្រយុទ្ធមាន Diego Bruno Fernandes, Bernardo Silva, Diego Costa ហើយជាពិសេសគឺ Cristiano Ronaldo ជាប្រធានក្រុមទស្សនៈមួយពីអ្នកសារព័ត៌មានកីឡារបស់ Hungary បាទគឺលោក Andy Clark លោកបានលើកឡើងថា ពិតណាស់ថាការប្រកួតជប់នេះវិជាការប្រកួតដបពិសេសសម្រាប់ហុងគ្រីណាជាការពិតហើយថាប៉ Ortigal ល្អជាងហុងគ្រីក៏ប៉ុន្តែរាត្រីនេះហុងគ្រីនឹងជាមប្រឹងប្រែងក្នុងនាមជាជាម្ចាស់ផ្ទះហើយទទួលការប្រកួតយូរ៉ូជុំប្រែងប្រត់លើកដំបងលើទឹកដីខ្លួនឯងផងទល់នឹងក្រុមការពីជើងឯកណា អ្នកនិយាយបានថានេះជាការប្រកួតធំបំផុតរបស់ហុងគ្រីនឹងជាការប្រកួតធំបំផុតដែលអាចនិយាយបានថាជាការប្រកួតធំជាងគេដែលធ្វើនៅលើទឹកដីរបស់ហុងគ្រីតែម្ដងព្រោះថាលេងទល់នឹងក្រុមការពារតំណែងជើងឯកយូរ៉ូហើយនៅលើទឹកដីខ្លួនឯងបាទជាការពិតហើយនៅត្រង់ថាហុងគ្រីបាទមិនដែលលែងឈ្នះប៉ូទុយហ្គាល់ទេប៉ូទុយហ្គាល់នឹងបំដាល់ចាញ់ហុងគ្រីសោះតែម្ដងក៏ប៉ុន្តែស្ថតិទេនៃការប្រកួតរបស់ហុងគ្រី11ប្រកួតចុងក្រោយហុងគ្រីមិនដែលចាញ់ទេ អាចពិសេសការប្រកួតនៅទឹកដីខ្លួនឯង15លើកចុងក្រោយមានតែមួយប្រកួតទេដល់ហុងគ្រីมันអាចតាត់បញ្ចូលទីគូប្រកួតបានបាទ14ប្រកួតផ្សេងទៀតតាត់បញ្ចូលទីក្រុមភ្ញៀវបានចេញទឹកតែម្ដងបាទក្នុងសម័យដឹកនាំដោយក្រុងវឹកម៉ាកូរូស៊ីបាទនេះជាទស្សនៈមួយរបស់លោកអេនឌីក្លាកអ្នកសារព័ត៌មានរបស់ហុងគ្រីដល់លោកកាលូសម៉ាកាដូបាទអ្នកសារព័ត៌មានកីឡារបស់ប៉តិហ្គាល់វិញបាទនិយាយថា អ្វីៗដំណើរការយ៉ាងរលូនសម្រាប់ក្រុមបាល់ទាត់ជម្រជាតិព័រទុយហ្គាល់បាទលះហូតមកទល់នឹងថ្ងៃអាទិត្យកន្លងទៅនេះដែលខ្សែការពារស្នាប់ផ្ដំកំពុងតែឡើងកោតជូអាល់កានសេឡូបាទតែវិជ្ជមានកូវីដ -19 ហើយត្រូវបានជំនួសវិញជាបន្តបន្ទានបាទដោយអឌីហ្គោដឡតបាទតាមការស្នើសុំរបស់ព័រទុយហ្គាល់ទៅកាន់សហព័ន្ធកីឡាបាល់ទាត់អឺរ៉ុប UEFA ក៏ប៉ុន្តែណែលសិនសេម៉ាដូបាទជាជម្រើសច្បាស់ជាងគេក្នុងការជំនួសជូអាល់កានសេឡូបាទក្នុង11អ្នកដំបងក៏ប៉ុន្តែ ចាំមើថាតើប៉ Ortigal ដែលជាក្រុមការព្វាជើងឯងនឹងឆ្លើយតបបែបណាចំពោះការបាត់បង់សមាជិកដ៏សំខាន់មួយនេះចៅអើកាន់សេឡូល្អណាស់បាទមួយរយៈកាលចុងក្រោយនេះឡើងជើងគួរឲ្យកត់សម្គាល់ហើយនឹងជាសមាជិកសំខាន់ម្នាក់ដែលជួយ Manchester City ឈ្នះជើងឯក Premier League បាទឈ្នះជើងឯក Cup ក៏ដូចជាឡើងដល់ផ្ដាច់ប្រួត Champions League ផងដែលចាញ់ Chelsea យ៉ាងប្រផិតប្រផើយ បន្តការដឹងថាគូប្រកួតរបស់ពួកគេហុងគ្រីនេះទោះបីជាមិនសូវសបុរក ਲਾ គរល្បីក៏ប៉ុន្តែជាក្រុមមួយដែលធ្វើការជាក្រុមបានល្អហើយកំពុងតែឡើងជើងផងបាទយ៉ាងណាក៏ដោយពួកគេនឹងព្យាយាមមិនអោយខូចបាល់ច្រើនទេបាទហើយនឹងព្យាយាមយកជ័យជម្នះលើហុងគ្រីទោះបីជាលេងនៅទឹកដីហុងគ្រីក៏ដោយព្រោះថានៅក្នុងពូល F បាទក្រុមដែលមានកម្រិតទីបជាងគេហុងគ្រីនេះតែម្ដងមកក្រៅពីនេះគឺអ្នកសាល់បារាំងដែលជាក្រុមមួយត្រូវបានគេរំពឹងច្រើនបំផុតថានឹងខ្លាយជាជើងឯកបាទហើយបន្តមកទៀតគឺ រប្រកួតជាមួយនឹងអាលម៉ង់អាលម៉ង់ដែលជាក្រុមគីឡូធ្ងន់មួយទៀតរបស់អឺរ៉ុបបាទសម្រាប់លោកម៉ាកូរូស៊ីដែលជាគ្រូបង្វឹករបស់ហុងគ្រីបាទលោកបាននិយាយថាពួកលោកនឹងព្យាយាមធ្វើអ្វីៗគ្រប់យ៉ាងដើម្បីជំរុញខ្លួនឯងឲ្យលេងដល់សក្តានុពលគឺថាសមត្ថភាពមានប្រព័ន្ធណាបច្ចុប្បន្នមកឲ្យអស់គ្មានទុកអីបន្តិចទេបាទសម្រាប់ការប្រកួតទល់នឹងក្រុមការពារជើងឯកយូរ៉ូជប់នេះបាទលោកនិយាយថាហុងគ្រីដឹកថាជប់នេះ ក្រុមណាជាគួរប្រកួតបាទកម្រិតសមត្ថភាពគេបែបណាគួរប ндай มันមានក្តីបរំភ័យព្រួយញាក់ញយទេគឺថានឹងព្យាយាមឲ្យអស់ពីសមត្ថភាពបាទប៉ុន្តែហុងគ្រីចង់សម្រេចក្តីសម័យមួយហើយហុងគ្រីមានក្តីសម័យកីឡាក៏ហុងគ្រីទាំងអស់សតើតែសមារសម័យមានក្តីសម័យព្រោះថាគ្រាន់តែសម័យអត់អស់លុយទេបាទអត់មានអ្នកណាមកឆាជសេវាអីទេអញ្ចឹងកីឡាកររបស់ហុងគ្រីក្រុមជាមួយចិត្តហុងគ្រីមានក្តីសម័យរបស់គេមួយបាទហើយក្តីសម័យនោះនៅតែមានបាទ នៅតែមានព្រោះសម័យទៅមានអស់លុយអីបាទដូចលោក마កូរូស៊ីបាននិយាយអញ្ចឹងបាទក៏ប៉ុន្តែលោកបានបញ្ជាក់ថាលោកសង្កឹមថាក្តីសម័យនេះនឹងបន្តនៅក្នុងបើអំឡុងព្រឹត្តិការណ៍យូរ៉ូ2020នេះសម្រាប់ក្រុមជម្រជាតិហង្រីចំណែកលោក Fernando Santos បាទគ្រូបង្គោលក្រុមជម្រជាតិប៉ូទិហ្គាល់វិញលោកបាននិយាយថាពិតណាស់ប៉ូទិហ្គាល់គឺជា ក្រុមប្រជែងជើងឯកមួយបាទអញ្ចឹងបើស្ិនបើប៉តីហ្គាល់ឆ្លងមិនផាត់ពូល F នេះទេវាគឺជាបរាជ័យរបស់ប៉តីហ្គាល់បាទក៏ប៉ុន្តែលោកមិនជឿថាប៉តីហ្គាល់ឆ្លងមិនផាត់ពូលទេបាទលោកជាជាលើប៉តីហ្គាល់ថាបរាជ័យឆ្លងមិនផាត់ពូលនឹងមិនកើតឡើងចំពោះប៉តីហ្គាល់ទេបាទក៏ប៉ុន្តែលោកបានសង្កត់ធ្ងន់ថាមនុស្សមនទាំងឡាយមានសិទ្ធក្នុងការគិតក្នុងការនិយាយផ្សេងផ្សេងក៏ដូចជាការទៀមទា អោយពေါ်តេហ្គាល់ធ្វើឲ្យដូចអ្វីដែលពួកគេបានរំពឹងបាទអញ្ចឹងលោកបានបញ្ជាក់ថាពေါ်តេហ្គាល់នឹងព្យាយាមធ្វើគ្រប់យ៉ាងតាមសមត្ថភាពកម្លាំងរបស់ខ្លួនឯងដើម្បីយកឈ្នះការប្រកួតបាទនិងប្រើប្រាស់គុណភាពក៏ដូចជាការបដិញ្ញាចិត្តនឹងការរៀបចំក្រុមឲ្យបានល្អដើម្បីយកជ័យជម្នះលោកជាជាក់ថាពေါ်តេហ្គាល់បានត្រៀមលក្ខណៈរួចរាល់ហើយសម្រាប់ការប្រកួតបាល់ឆាក់ពូល F ដែលជីពូលមរណៈរត្រីនេះហើយលោកបានសង្កត់ការទៅធ្ងន់ថាពေါ်តេហ្គាល់ មានសមត្ថភាពអាចប្រកួតទល់នឹងក្រុមណាក៏បានដែរបាទដែលមានមហិច្ឆតាក្នុងការចង់ឈ្នះជើងឯកយូរ៉ូនឹងបាទបងនិយាយពីប្រាំប្រកួតចុងក្រោយរបស់ក្រុមទាំងពីរសម្រាប់មកចាប់ទៅហុងហ្គរីប្រកួតលេខចុងក្រោយបងអស់ហ្នឹងកាលពីថ្ងៃទី9ខែមិថុនាបាទប្រកួតស្មើសាធារណរដ្ឋអេកឡង់0ទល់នឹង0ថ្ងៃទី5មិថុនាបាទប្រកួតឈ្នះស៊ីបបាទ1ទល់នឹង0 ហើយកាលពីថ្ងៃទី1ខែមេសាឆ្នាំ2021បាទជម្រុះ World Cup នៅអឺរ៉ុបនោះបានឈ្នះអង់ដូរ៉ា4ទល់នឹង1បាទហើយកាលពីចុងខែមីនាបាទជម្រុះ World Cup នៅអឺរ៉ុបដែរហ្នឹងឈ្នះសាំងបារាំង3ទល់នឹង0ជម្រុះ World Cup កាលពីចុងខែមីនាមួយទៀតបាទគឺថ្ងៃទី26មីនាហ្នឹងបាទបានស្មើ3ទល់នឹង3ជាមួយនឹងប៉ូឡូនបាទគេហៅថាឈ្នះ3ស្មើ2ក្នុងការប្រកួត5លើកចុងក្រោយទាំងជម្រុះ World Cup ហើយនឹងមិត្តភាពបាទមិត្តភាពពីរលើកចុងក្រោយស្មើទាំងពីរគឺ បាទមត្តពា២លើកចុងក្រោយឆ្នាំ១ស្មើ១បាទគឺឆ្នាំ2010នៅក្នុងស្មើសាធារណរដ្ឋអេកឡង់0-0ដល់ពេលប៉តីកាល់វិញប្រកួតចុងក្រោយឆ្នាំ3ស្មើ2ដូចគ្នាប៉ុន្តែចុងក្រោយម្ដងទៀតគឺឆ្នះបាទឆ្នះអ៊ីស្រាអែល4-0កាលពីថ្ងៃទី10ខែមិថុនាក្នុងជំន ək មត្តពាហើយថ្ងៃទី5មិថុនានឹងប្រកួតស្មើអេស្ប៉ាញ0ទល់នឹង0ជំន ək មត្តពាដែរតែបីប្រកួតមុននោះទៀតជម្រុះ World Cup នៅអឺរ៉ុបបាទថ្ងៃទី31មីនានឹងប្រកួតឈ្នះលុចសម្បូរ3-1បាទហើយថ្ងៃទី2 បានប្រកួតស្មើ2-2ហើយកាលពីថ្ងៃទី25មីនាហ្នឹងប្រកួតឈ្នះអអាស័យបអាសាំង1-0បាទបាទហើយនៅពេលនិយាយអំពីប្រវត្តិជួបគ្នា7ដងចុងក្រោយក្រុមទាំងពីរគឺថាប៉ូទុយហ្គាល់មិនដាល់ចាញ់ហុងគ្រីទេបាទប៉ះគ្នាលើកចុងក្រោយបងអស់កាលពីខែមេសាបាទប៉ះគ្នាលើកចុងក្រោយបងអស់កាលពីដើមខែកញ្ញា2017បាទតាំងពី74ឆ្នាំមុននោះបាទប៉ូទុយហ្គាល់ឈ្នះហុងគ្រី1-0ក្នុងវគ្គជម្រុះ World Cup បាទ ហើយជម្រុះ World Cup នឹងដែរនៅទឹកដីប៉តហ្គាល់បាទប៉តហ្គាល់ស៊ីហុងហ្គារី3-0ទៀតបាទកាលពី2016បាទក្នុងព្រឹត្តិការណ៍យូរ៉ូអាស្មើគ្នា3-3ហើយវាជម្រុះ World Cup បាទឆ្នាំ2010បាទកាលនោះគឺលេងនៅខែតុលា2009ប៉តហ្គាល់ឈ្នះហុងហ្គារី3-0ប៉តហ្គាល់ឈ្នះហុងហ្គារី1-0បាទបាទហើយកាលពីជម្រុះយូរ៉ូឆ្នាំ2000អាគ្នា2ដងដែរក្នុងនោះប៉តហ្គាល់ឈ្នះ3-0ហើយនឹងប៉តហ្គាល់ឈ្នះ3-1បាទ 7ដងប៉ូទុយហ្គាល់ឈ្នះដល់ទៅ6ដងទៅហើយស្មើគ្នាតែម្ដងទេគឺស្មើគ្នា3-3កាលពីយូរ៉ូ2016បាទអញ្ចឹងយប់នេះគឺប៉ូទុយហ្គាល់មានប្រៀបខ្លាំងហ្នឹងនៅក្នុងការយកឈ្នះក៏ប៉ុន្តែក៏ប្រហែលមើលស្រាលហុងគ្រីបានដែរបាទស្រ័យលើប្រព័ន្ធការពីរបស់ហុងគ្រីថាតើតាមមុំបប៉ុណ្ណាអាចទប់ជាប់ដោយដាល់ស៊ុយអែតទប់អេស្ប៉ាញយុញមាញ់ដែរឬក៏អត់ក៏ប៉ុន្តែកីឡាករប្រយុទ្ធរបស់ប៉ូទុយហ្គាល់ហ្នឹងមុតស្រួចច្បាស់ច្បាស់ហ្នឹងកំពុងតែឡើងកោតហើយមាន ដូចជា Cristiano Ronaldo, Bernardo Silva, Bruno Fernandes, Diego Costa ប្រហែលជាតែឡើងល្អៗមែនទេ